បាទសួស្តីបងប្អូនទាំងអស់ដែលមានបំណងចង់សិក្សាភាសាអង់គ្លេសចឹងឥឡូវជួបជាមួយខ្ញុំនៅមេរៀនទី6ដែលគឺយើងសិក្សាអំពីពាក្យថា let's ចឹងបងប្អូនព្យាយាមតាមដានเพจចឹងទៅគឺខ្ញុំនឹងរៀននៅពាក្យពេចន៍ទាំងឡាយឃ្លាឃ្លោងដែលគេនិយមប្រើប្រាស់ជារៀងរាល់ថ្ងៃនិយាយដូចជានៅសហរដ្ឋអាមេរិកកន្លែងធ្វើការងារឬកន្លែងនេះគេប្រើរហូតអញ្ចឹងយើងរៀនពាក្យទាំងអស់ហ្នឹងទៅគឺយើងស្ដាប់គេឆាប់បានណាចឹងឥឡូវខ្ញុំនឹងរៀនបងប្អូនអំពីពាក្យថា let's បាទចឹង let's នេះគឺវាស្មើនឹងពាក្យថា let us សួរខ្មែរយើងគេបកថាម៉េចចឹងយើងចេះពាក្យ let នេះ let នេះយើងរៀនពីដំបូងមក let ហ្នឹងគឺ let's នេះមានន័យថាអនុញ្ញាតឃើញទេដល់ពេល let's apostrophe s នេះសញ្ញាបតកមួយហើយមាន s នេះមានន័យថា let us ចឹងគេប្រើ used for making suggestions ចឹងត្រូវបានគេប្រើប្រាស់សម្រាប់ជាការផ្ដល់យោបល់ណាជាការផ្ដល់យោបល់ចឹង suggestion នេះ making suggestion នេះថាការផ្ដល់យោបល់បាទការផ្ដល់យោបល់ឲ្យធ្វើអីមួយចឹងទៅខ្មែរយើងគេច្រើនបកថាតោះណាឃើញតោះexample ណា example នេះគឺឧទាហរណ៍អក្សរកាត់នេះគឺ example let's go to the park ចឹងពាក្យថា park នេះមានន័យថាសួនឧទ្យានពាក្យថា go នេះមានន័យថាធ្វើដំណើរទៅបាទមិនចឹងណាចឹង let's go to the park let's go to the park ឃើញទេចឹងយើងនិយាយតែមួយម៉ាត់ខ្លីប៉ុណ្ណឹងមានន័យថាតោះពួកយើងទៅលេងសួនឃើញទេតោះពួកយើងទៅលេងសួននេះជាការ suggest ឃើញទេជាការផ្ដល់ជាយោបល់ឲ្យធ្វើអីមួយចឹង let's go to the park ចឹងគេលេងថាតោះបបួលគ្នាទៅលេងសួនអង់គ្លេសគេថាម៉េចណាបាទងាយស្រួលទេគឺ let's go to the park តោះទៅលេងសួនឃើញទេកាលណាយើងប្រើពាក្យ let's នេះគឺភាគច្រើនគឺយើងមានគ្នាចាប់ពី2នាក់ឡើងទៅយើងអាចប្រើភាសានឹងបានមានថាជាការបបួលគ្នាណា let's not tell mom what happened yesterday ចឹង tell នេះគឺប្រាប់ណាប្រាប់ mom នេះគឺ mother mommy ឬក៏ mommy នឹងម្ដាយWhat happened yesterday នៅអ្វីដែលបានកើតឡើង happen ដែលបានកើតឡើង yesterday កាលពីម្សិលមិញឃើញទេ Let's not tell mom what happened yesterday ចឹងវាមកថាកូន2នាក់ហ្នឹងឬក៏3នាក់ហ្នឹងគេបានផ្ដល់យោបល់គ្នាថាសូមកុំឲ្យម៉ាក់ដឹងនៅអ្វីដែលបានកើតឡើងពីម្សិលមិញឃើញទេសូមកុំឲ្យម៉ាក់ដឹងនៅអ្វីដែលបានកើតឡើងពីម្សិលមិញឬថាកុំប្រាប់ម៉ាក់ឲ្យដឹងនៅអ្វីដែលបានកើតឡើងពីម្សិលមិញ Let's not tell mom what happened yesterday បាទចឹងងាយស្រួលទេបងប្អូនមើលទៅបាទ one more Let's make another plan in case that one won't work ឃើញទេ make another plan មានថាធ្វើគម្រោងការមួយផ្សេងទៀត plan នេះមានថាផែនការណាគម្រោងការ another នេះមានថាមួយទៀតឬក៏មួយផ្សេងទៀត make នេះមានធ្វើឃើញទេ Let's make another plan តោះយើងធ្វើគម្រោងការមួយផ្សេងទៀត in case ក្នុងករណីដែលណាពាក្យថា in case ក្នុងករណីដែល that one won't work ក្នុងករណីដែលplan មួយមុនហ្នឹងវាអត់ដំណើរការឃើញទេ that one won't work នេះមានថាដំណើរការធ្វើការ one នេះមានន័យថា will not ឃើញទេចឹងខ្ញុំបកប្រែសរុបថា let's make another plan in case that one won't work តោះពួកយើងនឹងធ្វើគម្រោងការថ្មីមួយទៀតក្នុងករណីដែលមួយយើងធ្វើមុននឹងវាមិនដំណើរការឃើញទេអញ្ចឹងយើងបកស្រួលស្ដាប់ថាពួកយើងត្រូវធ្វើផែនការមួយត្រៀមទៀតក្នុងករណីដែលផែនការយើងធ្វើមុននឹងវាមិនដំណើរការហ្នឹងហើយអញ្ចឹងគេហៅថាធ្វើត្រៀមណាអញ្ចឹងបើវាមិនដំណើរការយើងធ្វើឲ្យ plan ថ្មីនឹងមួយទៀតឧទាហរណ៍មាន plan B plan A plan B យើងទៅបាទ A មិនដំណើរការយើង start B ទៅយកទៅជំនួសវាទៅបាទ one more let's go now តោះទៅឥឡូវនេះ now ហ្នឹងឥឡូវនេះ let's go now តោះទៅឥឡូវនេះ if not ប្រសិនបើមិនដូច្នោះទេ we are going to miss the train ពួកយើងនឹងខករទេះភ្លើង miss នេះមានន័យថាខកឬក៏ភ្លេចឬក៏ទៅមិនទាន់ឬក៏អីទៅ
បាទយើងបកឲ្យសួរស្ដាប់ណា Let's go now តោះពួកយើងទៅឥឡូវនេះ If not បើមិនដូច្នោះទេឬបើមិនទៅឥឡូវនេះទេ we are going to miss the train ពួកយើងនឹងខករទេះភ្លើងហើយឬយើងបកមួយទៀតថារទេះភ្លើងនឹងចេញចោលហើយណា we are going to miss the train រទេះភ្លើងនឹងចេញចោលហើយឬក៏ថាទៅមិនទាន់រទេះភ្លើងចឹងអាការបកប្រែយើងបកទៅមិនឲ្យស្រួលស្ដាប់ណាបាទយើងបកប្រែឲ្យស្រួលស្ដាប់ Let's go now if not we are going to miss the train បាទពួកយើងទៅឥឡូវនេះទៅណាបើមិនចឹងទេរទេះភ្លើងចេញចោលហើយណាបាទ last one let's make the decisions decision នេះមានន័យថាការសម្រេចចិត្ត make the decision ធ្វើការសម្រេចចិត្តចឹងថា let's make the decision តោះពួកយើងធ្វើការសម្រេចចិត្តចឹងយើងឧទាហរណ៍ថាយើងបានវិភាសាគ្នាផ្ដល់យោបល់គ្រប់រឿងគ្រប់បែបយ៉ាងហើយអញ្ចឹងដល់កិច្ចចុងក្រោយគឺ let's make the decisions ធ្វើការសម្រេចចិត្តនេះគេលើយើងថាពាក្យថាតោះធ្វើការសម្រេចចិត្តភាសាអង់គ្លេសគេថាម៉េចណាបាទងាយស្រួលណាស់កាលណាយើងចាប់ពី2នាក់ឡើងទៅគឺ let's make the decisions តោះធ្វើការសម្រេចចិត្តបាទអញ្ចឹងសម្រាប់មេរៀនមួយនេះដែលយើងនិយាយអំពីពាក្យថា let's នេះសង្ឃឹមថាបងប្អូនអាចយល់បានហើយយើងយកទៅប្រើប្រាស់ប្រចាំថ្ងៃទៅអញ្ចឹងនិយាយរួមឲ្យតែយើងបបួលគ្នាខ្មែរយើងបកប្រែថាតោះឲ្យតែយើងបបួលគ្នាយើងចង់ធ្វើអីមួយគឺយើងយកពាក្យនេះយកមកប្រើទៅណាយើងយកពាក្យនេះយកមកប្រើទៅខ្លះខ្ញុំឧទាហរណ៍មួយទៀតថាតោះទៅមើលកុនជាងអង់គ្លេសថាម៉េច Let's go to the movie ឃើញទេ Let's go to the movie តោះទៅមើលកុនឃើញទេហ្នឹងគឺយើងដាក់ពាក្យ let's នឹងមកហើយយើងទៅការធ្វើអីយើងដាក់ពាក្យនឹងពីក្រោយទៅនេះយើងដាក់ពាក្យនឹងពីក្រោយទៅ let's talk តោះនិយាយគ្នាឃើញទេ let's talk តោះនិយាយគ្នាបាទអញ្ចឹងប៉ុណ្្នឹងចុះបងប្អូនណាមេរៀននេះសង្ឃឹមថាបងប្អូនអាចតាមដានទៅបើមិនយល់អីសួរទៅបាទ comment សួរមកបាទអរគុណច្រើន